ថ្មីនេះយើងមានបញ្ហាមួយគឺពាក់ព័ន្ធជាមួយនឹង Facebook Block IP របស់ Android អញ្ចឹងវាធ្វើឲ្យយើងអត់អាច share បាទអត្តបទរបស់យើងពី Android ទៅកាន់ Facebook បានណាអានឹងវាជាបញ្ហាអូខេឥឡូវនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការបង្ហាញពីគន្លឹះមួយចំនួនដែលយើងអាច share អត្តបទរបស់យើងទៅកាន់ Android អូខេចឹងឥឡូវខ្ញុំសូមធ្វើការជ្រើសរើសអត្តបទមួយឧទាហរណ៍ថាអត្តបទនេះចោះណាអាសាទី1គឺយើងបើកវាបាទយើងបើកវាមកនៅខាងលើនេះគឺវាមាន link របស់វាបាទនៅខាងលើនេះណាវាមាន link របស់វាចឹងខ្ញុំ copy link ហ្នឹងហើយខ្ញុំអាច post ដាក់ចូលទៅក្នុង timeline new feed នៅក្នុង Facebook បាទអូខេពេលនោះ Facebook វានឹងទាញ URL មកប៉ុន្តែវាប្រាប់ថាអត់អាចទាញមកបានទេដោយសារ Facebook វាបិទវាអត់ block IP ទេប៉ុន្តែវាបិទអត់ឲ្យយើង share ចូលណាតមកគឺយើងមិនបាច់ copy ច្រើនទេយើងគ្រាន់តែ copy ពាក្យពេចន៍ខ្លឹមសារសំខាន់សំខាន់ហើយយើងយកមកផាសដាក់ចូលទៅក្នុង Facebook របស់យើងអូខេបាទតបមកកន្លែងនេះចំណុចដែលសំខាន់ណាកន្លែងនេះគឺខ្ញុំសរសេរថាចុច link បាទដើម្បី add អត្ថបទពេញបាទ add អត្ថបទពេញឧទាហរណ៍អញ្ចឹងណាពេញអូខេហើយខ្ញុំខ្លាចគេអត់ដឹងខ្ញុំដាក់សញ្ញាព្រួយមួយទៀតឧទាហរណ៍ចា៎បាទនេះណាអញ្ចឹងខ្ញុំអាចសរសេរអញ្ចឹងបានប៉ុន្តែជាទូទៅកាលណាដែលយើង share ព័ត៌មានអីមួយដោយអត់មានរូបភាពគឺគេអត់សូវចាប់អារម្មណ៍ហ្មងឯងឥឡូវខ្ញុំដាក់រូបភាពមួយភាពណាក៏បានដែរដែលយើងមើលទៅតំណងពាក់ព័ន្ធមួយប្រធានបទរបស់យើងណាអាមិញហ្នឹងវាពាក់ព័ន្ធរឿងមហាសទ្ធិពាក់ព័ន្ធរឿងលុយអូខេឥឡូវខ្ញុំដាក់នេះចោះបាទខ្ញុំដាក់រូបភាពស្អីស្អាតបើកឡានមួយចោះអូខេអញ្ចឹងអានេះវារូបតំណាងទេវាអត់ជាបញ្ហាទេយើងអាចដាក់បានណាបន្ទាប់មកយើងផុសទៅបាទយើងคลิกផុសទៅនៅពេលដែលយើងคลิกផុសទៅវាចេញមកអញ្ចឹងឃើញទេនេះវាចេញមកអញ្ចឹង Facebook អត់ block ទេគឺយើងអាចចុច link នេះបានបាទដល់ពេលដែលយើងចុច link នេះទៅគឺវានឹងទាញមក Android Asia ហើយបាទវានឹងទាញមកឲ្យយើងផុសហើយនេះណាអូខេនេះវានឹងទាញមកពេលនោះគឺយើងអាចរកលុយបានពី Android Asia ហើយណាអញ្ចឹងអានោះគឺជាវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាដែលយើងកំពុងទទួលប្រទេសឥឡូវគេចូល group ឲ្យបានដូចគ្នាណាគ្រាន់តែយើងទៅធ្វើតាមវិធីដែលខ្ញុំបានណែនាំខាងដើមអូខេឥឡូវមិញនេះខ្ញុំបានសាកល្បងបាទ2 3អត្តបទហើយខ្ញុំមានផុសប្រមលីងបំលែងវាទៅជាខ្លីទៅជា URL ហើយទៅ URL container បាទខ្ញុំមានធ្វើដូចនេះដែរអត់យើងអត់ចាំបាច់ប្រើ URL container ក៏បានដែរបានដូចគ្នាណាយើងគ្រាន់តែធ្វើតាមវិធីដែលខ្ញុំប្រាប់មិញទៅគឺយើងអាច share បានហើយណាអូខេអរគុណច្រើនហើយយើងនឹងជួបគ្នាក្នុងវីដេអូក្រោយទៀត